បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មានលើបណ្ដាញសង្គម YouTube បាទជាទីមេត្រីបាទគណៈផងដែរខ្ញុំបាទសូមជម្រាបជូនអត្ថបទព័ត៌មានថ្មីមួយទៀតហើយបាទដែលក្រោមចំណងជើងថាទិដ្ឋភាពជាច្រើនក្នុងថ្ងៃឡើងវិឡាថ្មីរាប់ម៉ឺនដុល្លារកៅច័ន្ទនិមលម្សិលមិញបាទខ្ញុំពេញពិធីកដល់ឆ្មាងបាទពោពេញតដោយវោសាបាទវោហាស័ព្ទអ្នកនាងកៅច័ន្ទនិមលបច្ចុប្បន្នតារារូបនេះកំពុងតែទទួលបានភាពល្បីល្បាញក្នុងវិស័យសិល្បៈដោយពេលនេះអ្នកនាងកាន់តែមានភាពបានមកមានញឹកជាមួយនឹងការបាការងារពិធីការនីសឹងតែគ្មានពេលទំនេរម្យ៉ាងវិញទៀតទុបីតារាស្រីរូបនេះចាប់យកអាជីពពិធីការនីតែមួយមុខតែអ្នកនាងក៏អាចទាញយកប្រជាប្រិយភាពនិងឈ្មោះល្បីល្បាញបានយ៉ាងឆាប់រហ័សផងដែរបាទជាការពិតណាពិធីការនីដ៏ឆ្មើងរូបនេះតែងតែធ្វើឲ្យមហាជនជាច្រើនមានការចាប់អារម្មណ៍ទៅលើរូបនាងតាមរយៈទេពកោសលការងារជាពិធីការនីស្ទើរតែគ្រប់ពេលវេលាក្នុងនោះដែរបើយើងក្រឡេកបាទទៅមើលជីវិតរស់នៅឯកជនរបស់នាងវិញបាទឃើញថាតារាស្រីរូបនេះពិតជាមានជីវភាពធូរធារតែម្ដងតែថ្មីថ្មីនេះតារាស្រីរូបនេះក៏បានទិញផ្ទះវិឡាដ៏បាទធំស្រឹងស្កៃដើម្បីបំពេញបំណងកូនស្រីក្នុងថ្ងៃកំណើតផងដែរដល់ផ្ទះវិឡាថ្មីនេះបាទពិតជាធំទូលាយជាពិសេសទិដ្ឋភាពខាងក្នុងពិតជាមានការរចនាតុបតែងបានយ៉ាងស្រស់ស្អាតបាទជាក់ស្ដែងបើក្រោយពីបាទទិញផ្ទះថ្មីរួចមកកាលពីម្សិលមិញនេះអ្នកនាងកែវច័ន្ទនិមលក៏បានឡើងពិធីបាទធ្វើពិធីសូត្រមន្តឡើងគេហដ្ឋានថ្មីដោយអញ្ជើញតែសាច់ញាតិនិងមិត្តភ័ក្តិជិតស្និទ្ធតែប្រមាណអ្នកបាទទុបីពិធីការនីរូបនេះធ្វើបាទពិធីឡើងគេហដ្ឋានជាលក្ខណៈសាមញ្ញតែមើលទៅនាងនិងគ្រួសារបង្ហាញនូវស្នាមញញឹមយ៉ាងសប្បាយរីករាយពោពេញទៅដោយក្តីសុខនិងសុភមង្គលខ្លាំងតែម្ដងបាទប្រិយមិត្តទាំងអស់គ្នាប្រហែលជាស្គាល់ហើយនៅពិធីករដ៏ល្បីល្បាញនៃប្រជាជាតិកម្ពុជាដែលសម្បូរដោយវោហារស័ព្ទគឺអ្នកនាងកែវបាច័ន្ទនិមលបាទគឺជាពិធីករមួយរូបបាទដែលមានភាពល្បីល្បាញបាទកាលពីម្សិលមិញនេះបាទគឺអ្នកនាងបានធ្វើពិធីបាទឡើងគេហដ្ឋានថ្មីបាទដោយហៅតែបាទសាច់ញាតិបងប្អូននិងមិត្តភ័ក្តិជិតស្និទ្ធតែប៉ុន្មានអ្នកបាទបើយើងក្រឡេកបាទទៅមើលផ្ទះរបស់អ្នកនាងវិញគឺពិតជាធំស្កឹងស្កៃបាទរាប់ម៉ឺនដុល្លារមែនទែនបាទដែលធ្វើឲ្យមហាជនជាច្រើនកោតសរសើរដល់រូបអ្នកនាងបាទទោះបីជាចាប់អាជីពពិធីករតែមួយមុខប៉ុន្តែភាពល្បីល្បាញរបស់អ្នកនាងនិងការរកស៊ីបាទចេះតែកានឡើងកានឡើងផងដែរបាទចាក់អត្ថបទព័ត៌មានខ្លីក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណឹងសូមពុកម៉ែបងប្អូនកុំភ្លេចចូលរួមចុច Subscribe ឬចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណសូម